សូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមចម្រើនពរដល់ញោមញាតិបងប្អូនពុទ្ធបរិស័ទជាទីមេត្រីថ្ងៃនេះខ្ញុំបណ្ដាអាត្មាភាពសូមបង្ហាញអំពីទិដ្ឋភាពនៃកូនឈើដែលបានដាំនៅសាលាបឋមសិក្សាថ្លាតគឺកូនកញ្ញុងធ្នងហើយនិងបេងដែលបានដាំនៅសាលាបឋមសិក្សានេះដោយថ្ងៃនេះខ្ញុំគណៈអាត្មាភិបបានដឹកនាំក្រុមការងារខាងសាលាកាត់ដេរចុះទៅវាស់កូនសិស្សដើម្បីកាត់ឯកសណ្ឋានសាលាចំនួន200នាក់ក៏ជាឱកាសល្អដែលបានទៅហើយក៏ថតផ្ដិតយកនៅទិដ្ឋភាពកូនឈើដែលបានដាំកាលពីឆ្នាំ2018កន្លងទៅគិតមកដល់ឆ្នាំនេះគឺ6ឆ្នាំឃើញថាកូនឈើទាំងអស់ហ្នឹងកំពុងតែលូតលាស់បានយ៉ាងល្អដែលមានឈើខ្លះគឺមានទំហំដើមប៉ុនផ្លូវខ្លះប៉ុន9ជើងនិងខ្លះនៅប៉ុនកដៃហើយក្នុងចំណោមឈើទាំង3ប្រភេទដែលបានដាំនោះយើងឃើញថាកញ្ញុងហើយនិងធ្នងគឺលូតលាស់បានល្អចំណែកឯបេងគឺលូតលាស់មិនសូវបានល្អទេរយៈកាល6ឆ្នាំនេះគឺនៅកម្ពស់ប្រហែលជា2ម៉ែត្រជាងតិចតួចចំណែកឯកញ្ញុំហើយនឹងធ្នងក៏យើងឃើញថាមានប្រភេទខ្លះគឺកម្ពស់ដល់10ម៉ែត្រដែរកម្ពស់ដើមឈើនឹងគឺដល់10ម៉ែត្រហើយផ្ដល់ម្លប់ទៅឈឹងទៅឆីនៅក្នុងបរិវេណសាលានឹងដែលធ្វើឲ្យលោកគ្រូអ្នកគ្រូសិស្សានុសិស្សដែលចូលទៅក្នុងសាលានឹងគឺទទួលបានភាពតិចតិចជុំពីម្លប់នៃដើមឈើទាំងអស់នោះនេះគឺដោយទិដ្ឋភាពដែលប្រកាសណាហើយនឹងញោមញាតបានឃើញនៅក្នុងទិដ្ឋភាពនេះស្រាប់ដើមឈើនេះគឺជាដើមឈើដែលយើងទើបនឹងដាំក្នុងឆ្នាំ2018នឹងឯងកន្លងមកធ្លាប់មានការដាំដែរប៉ុន្តែដាំហើយក៏មិនមានសល់គឺថាដាំហើយដាំឈើនោះវាងាប់ទៅវិញដោយសារដាំប្រភេទឈើផ្សេងៗដូចជាដាំដើមកគីហើយនិងដើមយៀងជាដើមតែដីនៅក្នុងសាលាហ្នឹងគឺមិនសូវសមជាមួយនឹងប្រភេទដើមឈើទាំងអស់នោះព្រោះដាំរួចហើយក៏ស្លាប់ទៅវិញអស់ណាដើមឈើនោះងាប់ទៅវិញអស់ដល់ពេលយើងដាំប្រភេទ3ប្រភេទនេះយើងឃើញថា2ប្រភេទគឺរស់ហើយលូតលាស់បានយ៉ាងល្អផ្ដល់លប់ទាំងឆីផ្ដល់ភាពបៃតងនៅក្នុងសាលាផងដែរ